รถกาจุกจุ่มรถยนต์นึ่งมอเตอร์ทอมรถโรยเกลือมันทุบเมียนปีมุ่นหมอกนักร้องเปียริจินาจ่าตั้มปจีนักร้องตึกใดแคทเซมรีมថ្ងៃទី24ដល់ថ្ងៃទី26ខែឧសភាឆ្នាំ2024នៅទីតាំងប្រលានយន្តហោះចាស់ខេត្តសៀមរាបនឹងមានការរៀបចំព្រឹត្តិការណ៍មួយគឺព្រឹត្តិការណ៍នៃការជួបជុំរថយន្ត Spur និងម៉ូតូធំដែលធ្វើការបើកបរនៅលើផ្លូវយន្តហោះចាស់តែម្ដងនៅក្នុងព្រឹត្តិការណ៍នេះនឹងមានការប្រណាំងរថយន្ត Spur និងម៉ូតូធំនៅលើផ្លូវយន្តហោះនាព្រឹកថ្ងៃទី24ដល់ថ្ងៃទី25មិនត្រឹមតែប៉ុណ្ណោះនៅយប់ទី25ដល់យប់ទី26ក៏នឹងមានការប្រគំតន្ត្រីខ្នាតធំបន្ថែមទៀតដើម្បីជាផ្ទៀងទស្សនីយភាពសម្រាប់ប្រជាពលរដ្ឋដែលទៅទស្សនាកំសាន្តនៅទីនោះទន្ទឹមនឹងព្រឹត្តិការណ៍នោះក៏មានការដាក់ស្តង់លក់ម្ហូបអាហារផលិតផលក្នុងស្រុកព្រមទាំងទំនិញផ្សេងៗនិងទំនិញរបស់សហគមន៍ដូចជាប្រឡាននំបញ្ចុកនំខ្មែរផ្លែឈើដែលនឹងអញ្ជើញបងប្អូនលោកដូដោយមានការបងកំរៃឡើយចង់ដឹងថាព្រឹត្តិការណ៍នេះអស្ចារ្យកម្រិតណានោះសូមសាធារណជនទាំងអស់ចូលរួមឲ្យបានច្រើនកកនិងដោយសេរីដោយក្នុងព្រឹត្តិការណ៍នោះគឺរួមចំណែកនៃការរៃអង្គាសថវិកាសម្រាប់ឧបត្ថម្ភដល់សាលាកុមារកូនថ្លង់ខេត្តសៀមរាបនឹងជាព្រឹត្តិការណ៍មួយដែលបង្កើតឡើងដើម្បីជួយជំរុញវិស័យទេសចរណ៍នៅក្នុងខេត្តសៀមរាបឲ្យកាន់តែរីកចម្រើនផងដែរសូមអរគុណ